បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំវិរៈជាអ្នកចិត្តសាស្ត្រហើយជាអ្នកឯកទេសព្យាបាលការប៉ះទង្គិចផ្លូវចិត្តហើយថ្ងៃនេះយើងអាចស្វែងយល់ជាមួយគ្នាថែមទៀតទាក់ទងនឹងផលប៉ះពាល់ពីបញ្ហាផ្លូវចិត្តឬក៏ជំងឺផ្លូវចិត្តដែលវីដេអូមុនបានស្វែងយល់រឿងមួយចំនួនហើយថ្ងៃនេះមុននឹងចាប់ផ្ដើមជជែកពីប្រធានបទនេះយើងអាចរំលឹកជាមួយគ្នាអំពីរោគសញ្ញាឬក៏ផលរំខានមួយចំនួននៅពេលដែលបុគ្គលម្នាក់មានបញ្ហាផ្លូវចិត្តប្រឈមនឹងបញ្ហាផ្លូវចិត្តឬក៏មានជំងឺផ្លូវចិត្តថាតើមានសញ្ញាឬក៏ផលរំខានអ្វីខ្លះក្នុងវីដេអូមុនបើបងប្អូនមិនទាន់បានទស្សនាឬក៏មិនទាន់បានស្ដាប់ទេអាចsearchមើលយកមកស្ដាប់ដើម្បីឆ្លុះបញ្ចាំងបន្តជាមួយគ្នាក្នុងវីដេអូនេះយើងដឹងថានៅក្នុងស្ថានភាពប្រឈមតាក់ទងនឹងផ្លូវចិត្តឬក៏បញ្ហាផ្លូវចិត្តអញ្ចឹងផលរំខានវាអាចលើសពីជំងឺផ្លូវកាយឬក៏បញ្ហាសុខភាពផ្លូវកាយពីព្រោះក្នុងផលរំខានឬក៏រោគសញ្ញាហ្នឹងវាអាចមានទាំងផ្នែករាងកាយរំខានទៅដល់ផ្នែករាងកាយរំខានទៅដល់អារម្មណ៍រំខានទៅដល់ការគិតរបស់យើងហើយនឹងរំខានទៅដល់អាកប្បកិរិយារបស់យើងអញ្ចឹងពាក្យថាមានជំងឺឬក៏មានបញ្ហាវាមិនដែលស្រួលទេហើយក៏វាមិនដែលនាំផលល្អមកឲ្យយើងទេអញ្ចឹងរំខានមានន័យថាអាការៈឬក៏រោគសញ្ញាដែលមានទាំង4ផ្នែកហ្នឹងគឺវានឹងរំខានទៅដល់មុខងារបំពេញការងារប្រចាំថ្ងៃរបស់បងប្អូនដូចអ្នករៀនសូត្រអ្នកធ្វើការអ្នកកំពុងតែបំពេញតួនាទីនៅក្នុងគ្រួសារច្បាស់ជាមានឧបសគ្គច្បាស់ជាមានការលំបាកឬក៏ច្បាស់ជាមានការប្រឈមផ្សេងអញ្ចឹងយើងរំលឹកគ្នាត្រួសថានៅលើរាងកាយឬក៏ផ្លូវកាយហ្នឹងនៅពេលដែលយើងមានបញ្ហាផ្លូវចិត្តហ្នឹងអាចធ្វើឲ្យយើងមានអារម្មណ៍ថាអស់កម្លាំងឈឺខ្លួនតឹងសាច់ដុំណាហើយអាចសម្រានមិនលក់ណាផ្នែករាងកាយដែរអាចរហូតដល់អ្នកខ្លះមានឮសំឡេងឬក៏ឃើញរូបភាពផ្សេងឬក៏ធំក្លិនដែលមិនមានវត្ថុឬក៏របស់ឬក៏មនុស្សជាក់ស្ដែងទេអាចរំខានទៅដល់ផ្នែកអារម្មណ៍មានន័យថាអារម្មណ៍ដែលរំខានគឺអារម្មណ៍អវិជ្ជមានវាមិនធ្វើឲ្យយើងមានអារម្មណ៍ល្អទេសម្រាប់អ្នកដែលឈឺឬក៏អ្នកដែលមានបញ្ហាផ្លូវចិត្តអញ្ចឹងអាចអារម្មណ៍គាត់សោយសោកទុក្ខសោកខឹងមួម៉ៅណាអាចអារម្មណ៍អស់សង្ឃឹមឬក៏អារម្មណ៍សង្ហេះសង្ហោចអីជាដើមអញ្ចឹងអារម្មណ៍ទាំងអស់ហ្នឹងគឺជាអារម្មណ៍ដែលរំខានទៅដល់មុខងារប្រចាំថ្ងៃរបស់យើងហើយការគិតអាចគាត់ពិបាកក្នុងការផ្ចង់អារម្មណ៍ដើម្បីគិតឬក៏កណនាកិច្ចការងារផ្សេងហើយការគិតជាទូទៅនៅពេលដែលយើងមានបញ្ហាផ្លូវចិត្តយើងនឹងគិតបែបអវិជ្ជមានច្រើនជាងមើលឃើញយើងគិតគ្រប់យ៉ាងឬក៏បញ្ហាផ្សេងនៅជុំវិញខ្លួនយើងសុទ្ធតែអវិជ្ជមានសុទ្ធតែមិនល្អរួមទាំងគិតពីខ្លួនឯងមិនល្អគិតពីអ្នកដទៃមិនល្អគិតពីក្រុមគ្រួសារមិនល្អគិតពីបញ្ហាដែលធ្លាប់ជារឿងល្អបញ្ហាដែលល្អអាចគិតទៅជារឿងមិនល្អសមត្ថភាពការគិតរបស់យើងអាចនឹងថយចុះតាមរយៈអាការរំខានទាំងអស់ហ្នឹងហើយមួយទៀតអាចរំខានទៅដល់ការប្រែប្រួលអាកប្បកិរិយានៅពេលដែលយើងមានបញ្ហាផ្លូវចិត្តឬក៏ប្រឈមជាមួយនឹងបញ្ហាផ្លូវចិត្តអញ្ចឹងអាកប្បកិរិយារបស់យើងគឺអាចនឹងប្រែប្រួលខុសពីធម្មតាដែលយើងមិនអាចគ្រប់គ្រងបានឬក៏ពិបាកក្នុងការគ្រប់គ្រងដូចជាអាកប្បកិរិយារបស់យើងទៅជាឆេវឆាវទៅជាធ្លាប់តែពីមុនលោតបូតនិយាយស្ដាប់គ្នាបានទៅជានិយាយគ្នាស្ដាប់គ្នាលេងបានងាយខឹងងាយទឹកងាយឆ្លោះហើយអាចពិបាកក្នុងការចូលគេងមិនចង់គេងមិនចង់ញ៉ាំឬមួយក៏កប្បកិរិយាយើងនឹងងាយបន្ទុះសារាយជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនអញ្ចឹងគ្រាន់តែយើងរៀបរាប់អំពីផលរំខានឬក៏រោគសញ្ញាត្រួសក៏យើងដឹងដែរថាតើវានឹងមានផលប៉ះពាល់ស្អីខ្លះបន្ទាប់ពីយើងមានបញ្ហាផ្លូវចិត្តប្រឈមនឹងបញ្ហាផ្លូវចិត្តដែលមានសញ្ញារំខានទាំងអស់ហ្នឹងអញ្ចឹងគ្រាន់តែបងប្អូនសម័យលេងក៏ដឹងដែរថាចុះបើសិនជាយើងជាអ្នកបើយើងនិយាយពីបុគ្គលនៅពេលដែលយើងបើរំខានផ្នែកផ្លូវកាយដូចខ្ញុំបានរៀបរាប់ណាផ្លូវចិត្តដូចជាអារម្មណ៍ហើយនឹងការគិតហើយនឹងអាកប្បកិរិយាបែបហ្នឹងអញ្ចឹងគឺច្បាស់ណាស់យើងអត់អាចរៀនចូលអត់អាចផ្ចង់អារម្មណ៍បានអត់អាចទៅអង្គុយនៅក្នុងថ្នាក់ស្ដាប់គ្រូ
បានល្អដូចមុនទៀតទេណាអញ្ចឹងចង់មិនចង់ជួនកាលទៅឆ្លោះងាយនឹងឆ្លោះគេនៅក្នុងថ្នាក់ងាយនឹងឆ្លោះខឹងគ្រូមកម៉ៅគ្រូអីផ្សេងទៀតសំណួរសួរថាតើរៀនកើតអត់ណានៅសាលាហើយមកផ្ទះក៏ដូចគ្នាដែរបើកសភៅមកអារម្មណ៍យើងមិនល្អការគិតយើងអត់មានគុណភាពអត់អាចផ្ចង់អារម្មណ៍បានការគិតអវិជ្ជមានហ្នឹងទេណាអាកប្បកិរិយារបស់យើងដែលពីមុនមកយើងអាចអត់ធន់ជាមួយនឹងការរៀនសូត្របានប៉ុន្តែឥឡូវលែងហើយគេណាអញ្ចឹងការរៀនបានន័យថាយើងនឹងលែងរៀនបានល្អដូចមុនអញ្ចឹងបើរៀនមិនបានល្អក៏យើងអាចថារៀនមិនចេះរៀនមិនចាំរៀនមិនយល់ចឹងហើយកន្លែងនេះក៏ចង់ឆ្លុះបញ្ចាំងជូនបងប្អូនទាំងអស់គ្នាដែរពេលខ្លះនៅពេលដែលកូនយើងរៀននៅពេលដែលខ្លួនយើងរៀនអត់ចេះអត់ចូលអត់យល់ពេលខ្លះយើងបដោតទៅលើឬក៏គិតទៅលើតែការឧស្សាហ៍ព្យាយាមការខ្ជិលច្រអូសឬក៏ការមិនខំរៀនទេប៉ុន្តែយើងអាចបានគិតទៅដល់ថាឫសគល់នៅពីខាងក្រោយហ្នឹងក៏មានតកតទៅនឹងបញ្ហាផ្លូវចិត្តឬក៏ការប្រឈមជាមួយនឹងបញ្ហាផ្លូវចិត្តមួយចំនួនដែលធ្វើឲ្យគាត់ពិបាកក្នុងការរៀនពិបាកក្នុងការរៀនឲ្យយល់ពិបាកក្នុងការអត់ធ្មត់ក្នុងការរៀនសូត្រណាអញ្ចឹងតកតងគ្រាន់តែតកតងនៅរឿងកូនរៀនមួយមានរឿងច្រើនមិនមែនគ្រាន់តែរឿងលុយមិនមែនគ្រាន់តែរឿងដែលគាត់ជាក្មេងឧស្សាហ៍ក្មេងបកែអត់ធ្មត់ទេតែបើមានបញ្ហាផ្លូវចិត្តមានប្រឈមនឹងបញ្ហាផ្លូវចិត្តទោះបីជាគាត់ជាក្មេងធ្លាប់តែឧស្សាហ៍ក៏ដោយធ្លាប់តែអត់ធ្មត់ក្នុងការរៀនក៏ដោយក៏លែងអាចធ្វើដូចមុនបានទៀតហើយចុះសម្រាប់អ្នករកស៊ីសម្រាប់អ្នកដែលបំពេញការងារផ្សេងមិនខុសពីអ្នករៀនទេបងប្អូនទាំងអស់គ្នាវានឹងទទួលរងនូវផលប៉ះពាល់ទាំងអស់ហ្នឹងធ្វើឲ្យគាត់ធ្វើកិច្ចការងារលែងបានដូចមុនណាវាទៅតាមកម្រិតបញ្ហាធ្ងន់ឬក៏ស្រាលរបស់បញ្ហាផ្លូវចិត្តរបស់គាត់បើកាន់តែធ្ងន់ទៅគឺធ្វើការលែងកើតតែម្ដងរោស៊ីលែងកើតតែម្ដងណាសម្រាប់អ្នកដែលស្រាលឬក៏មធ្យមគាត់អាចបំពេញការងារបានណាប៉ុន្តែมันមានគុណភាពมันមានប្រសិទ្ធផលដោយអ្វីដែលគាត់ធ្លាប់ធ្វើពីមុនទេអញ្ចឹងអាហ្នឹងយើងគ្រាន់តែឆ្លុះបញ្ចាំងខ្លីៗអំពីផលប៉ះពាល់ទៅដល់បុគ្គលអញ្ចឹងក្រៅពីសមិទ្ធផលឬក៏សាច់ការឬក៏មុខងារក្នុងការបំពេញការងារប្រចាំថ្ងៃជាងសម្រាប់បុគ្គលនៅពេលដែលយើងមានជំងឺផ្លូវចិត្តមានបញ្ហាផ្លូវចិត្តបងប្អូនអាចសម័យមើលតកតនឹងគុណតម្លៃរបស់គាត់ណានឹងមានការរើសអើងពីអ្នកជុំវិញពីសហគមន៍ណាសូម្បីតែខ្លួនយើងក៏យើងអាចរើសអើងនឹងខ្លួនឯងដែរនៅពេលដែលយើងដឹងថាខ្លួនឯងមានបញ្ហាផ្លូវចិត្តមានជំងឺផ្លូវចិត្តទេណាគុណតម្លៃខ្លួនឯងចុះគុណភាពជីវិតផ្ទាល់ខ្លួនរបស់បុគ្គលដែលមានជំងឺផ្លូវចិត្តហ្នឹងនឹងមានអីកើតឡើងអញ្ចឹងនឹងបាត់គុណភាពហើយលែងសប្បាយរីករាយលែងស្រស់ថ្លាលែងស្រស់បំព្រងដូចមុនហើយអញ្ចឹងអ្នកជំងឺវាទៅតាមប្រភេទជំងឺផ្សេងជំងឺខ្លះគាត់ទុកសោកជាប្រចាំអញ្ចឹងទៅជំងឺខ្លះគាត់ខឹងឆេវឆាវកាចរោរឿងគេដែលគាត់ធ្លាប់ជាមនុស្សស្លូតជាមនុស្សដែលសហគមន៍គេគោរពអ្នកខ្លះគាត់ជាគ្រូបង្រៀនជាសាស្ត្រាចារ្យតែនៅពេលដែលគាត់ខ្លាចទៅជាអ្នកជំងឺគាត់នឹងត្រូវផ្លាស់ប្ដូរខ្លាចទៅជាមនុស្សថ្មីអញ្ចឹងត្រួសសម្រាប់ផលប៉ះពាល់ទៅលើបុគ្គលនេះគ្រាន់តែសម័យលេងជាមួយគ្នាក្នុងការស្វែងយល់អំពីហេតុផលឬក៏លទ្ធផលនៃការរំខានទៅលើបញ្ហាផ្លូវចិត្តឬក៏ជំងឺផ្លូវចិត្តគឺដោយបងប្អូនបានជ្រាបទី2វាមិនប៉ះពាល់តែបុគ្គលផ្ទាល់ខ្លួនឯងនោះទេនៅពេលដែលបុគ្គលម្នាក់មានជំងឺផ្លូវចិត្តមានបញ្ហាផ្លូវចិត្តហើយវានឹងប៉ះពាល់ទៅដល់ក្រុមគ្រួសារគាត់ណាដោយនៅក្នុងរបាយការណ៍ការសិក្សារបស់អង្គការសុខភាពធំៗនៅក្នុងពិភពលោកគេវាតម្លៃថាមនុស្សម្នាក់មានជំងឺផ្លូវចិត្តនៅក្នុងគ្រួសារមួយមិនមែនគាត់មិនមានបញ្ហាតែមនុស្សម្នាក់ហ្នឹងទេមនុស្ស2 3នាក់នៅក្នុងគ្រួសារហ្នឹងដែលត្រូវទទួលបន្ទុកមើលថែត្រូវយកចិត្តទុកដាក់ត្រូវចំណាយពេលណាអញ្ចឹងវាប៉ះពាល់ទៅដល់គ្រួសារទាំងមូលប៉ះពាល់ទី1ថាបុគ្គលម្នាក់ហ្នឹងគាត់ធ្លាប់តែរកលុយចិញ្ចឹមគ្រួសារតែខ្លាយទៅជាអ្នកដែលដាក់បន្ទុកទៅលើគ្រួសារឃើញទេត្រូវគ្រួសារចិញ្ចឹមត្រូវគ្រួសារចំណាយលុយដើម្បីព្យាបាលត្រូវគ្រួសារចំណាយពេលវេលាដើម្បីថែទាំគាត់អញ្ចឹងអាចធ្វើឲ្យគ្រួសារហ្នឹងផ្លាស់ប្ដូរឬក៏កលាប់ចាក់ប្រើភាសាសាមញ្ញថាកលាប់ចាក់ក៏បានដែរពោះពីហ៊ីរកលុយបានពីសេដ្ឋកិច្ចគ្រួសារប្រសើរត្រឡប់មកចំណាយត្រឡប់មកបាត់បង់ចំណូលអីផ្សេងអញ្ចឹង
ឋានភាពជីវភាពគ្រួសារគាត់ប្រែប្រួលហើយនឹងយើងមិនទាន់គិតអំពីការរើសអើងក្នុងគ្រួសារពីសហគមន៍យើងហើយនឹងគុណតម្លៃនៅក្នុងគ្រួសារក៏បាត់បង់ដូចគ្នាណាអញ្ចឹងយើងដូចនៅក្នុងសហគមន៍ខ្មែរយើងនៅពេលដែលគ្រួសារមួយមានសមាជិកមានជំងឺផ្លូវចិត្តមានបញ្ហាផ្លូវចិត្តបងប្អូនចង់មិនចង់ទោះបីជាយើងគិតថាជាការព្យាយាមទាំងអស់គ្នាដើម្បីជួយគ្រួសាររងគ្រោះនឹងក៏ដោយប៉ុន្តែជាមិនផុតទេពីការរើសអើងពីការប្រឈមជាមួយនឹងបញ្ហាផ្សេងៗពីសហគមន៍ណាទាំងពីគ្រួសារដទៃទាំងពីសមាជិកពីមិត្តភ័ក្តិពីអីគ្រប់បែបយ៉ាងណាចឹងបន្តទៀតផលប៉ះពាល់មិនត្រឹមតែគ្រួសារតែផលប៉ះពាល់ទៅដល់សហគមន៍ទៅដល់សង្គមដែលយើងរស់នៅណាបើសិនជាសង្គមមួយអ្នកជំងឺផ្លូវចិត្តកាន់តែច្រើនតើមានរឿងអីកើតឡើងណាហ្នឹងទីមួយយើងនិយាយអំពីការចំណាយធនធានដើម្បីទៅផ្ដល់សេវាព្យាបាលទៅពួកគាត់ហ្នឹងណាបាត់បង់ធនធានដែលពួកគាត់ធ្លាប់តែរកប្រាក់ចំណូលធ្លាប់តែទ្រទ្រង់ធ្លាប់តែជាអ្នកចូលរួមអភិវឌ្ឍសង្គមតែបែរទៅខ្លាយទៅជាអ្នកជំងឺហើយទទួលបន្ទុកខ្លាយទៅជាបន្ទុកសម្រាប់សង្គមត្រូវដោះស្រាយត្រូវព្យាបាលបើអ្នកជំងឺខ្លះមិនតាន់និយាយពីអ្នកជំងឺខ្លះតែគាត់មានហិង្សាជាជំងឺកាចណាគាត់ទៅបង្កបញ្ហាបង្កចំនួនបង្កពើហិង្សាមួយចំនួនដែលបំផ្លាញទ្រព្យសម្បត្តិខ្លួនឯងទ្រព្យសម្បត្តិអ្នកដទៃបំផ្លាញសន្តិសុខសុវត្ថិភាពនៅក្នុងសហគមន៍ឃើញទេអញ្ចឹងផលប៉ះពាល់នៅក្នុងសង្គមនេះក៏វាកាន់តែទូលំទូលាយហើយក៏វាផ្សារភ្ជាប់ជាមួយនឹងមិនត្រឹមតែសង្គមជាតិរបស់យើងទេតែអត់អាចទៅជាពិភពលោកទៀតបើសិនជាយើងមើលឲ្យកាន់តែធំទៅណាបើយើងនិយាយតែពីសង្គមជាតិមួយវាទំហំតូចតែបើយើងនិយាយពីពិភពលោកបើសិនជាពិភពលោកអ្នកជំងឺផ្លូវចិត្តកាន់តែច្រើនអញ្ចឹងវិបត្តិពិភពលោកហ្នឹងក៏វាកើនឡើងទៅតាមនឹងដូចជាសង្គមជាតិមួយដូចជាគ្រួសារមួយហើយក៏ដូចជាផលប៉ះពាល់នៅក្នុងលក្ខណៈបុគ្គលហ្នឹងដែរអញ្ចឹងនេះគ្រាន់តែជាការចែករំលែកហើយទាំងឆ្លុះបញ្ចាំងត្រួសជាមួយនឹងបងប្អូនទាំងអស់គ្នាក្នុងដើម្បីស្វែងយល់អំពីផលប៉ះពាល់ពីជំងឺផ្លូវចិត្តឬក៏បញ្ហាផ្លូវចិត្តមកលើបុគ្គលគ្រួសារសង្គមជាតិឬក៏ពិភពលោកខ្ញុំជឿថាបងប្អូនដែលមានសមាជិកមានជំងឺផ្លូវចិត្តឬក៏បងប្អូនដែលធ្លាប់មានបទពិសោធន៍មានបញ្ហាផ្លូវចិត្តមានជំងឺផ្លូវចិត្តយល់ច្បាស់ណាស់ពីផលប៉ះពាល់ទាំងអស់នេះអញ្ចឹងវីដេអូនេះអាចសំខាន់គឺសម្រាប់អ្នកដែលមិនទាន់ឈឺអ្នកដែលមិនទាន់ដឹងឬក៏មិនទាន់ជួបបញ្ហាទាំងអស់ហ្នឹងពេលខ្លះយើងឃើញគេមានបញ្ហាផ្លូវចិត្តមានជំងឺផ្លូវចិត្តយើងគិតថាវាជារឿងធម្មតាដូចគេដូចឯងប៉ុន្តែការពិតជាក់ស្ដែងអាចមិនមែនដូចអ្វីដែលយើងគិតទេតោះតែយើងជួបបានយើងដឹងហើយនេះជារឿងខ្លះទេប៉ុន្តែមានរឿងជាច្រើនមានបញ្ហាជាច្រើនទៀតដែលជាបន្ទុកឬក៏ជាផលប៉ះពាល់ធ្ងន់ធ្ងរពីបញ្ហាផ្លូវចិត្តពីជំងឺផ្លូវចិត្តអូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលយកចិត្តទុកដាក់ក្នុងការស្ដាប់វីដេអូនេះហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូក្រោយហើយនឹងក្នុងប្រធានបទទាក់ទងនឹងសុខភាពផ្លូវចិត្តបន្ថែមទៀតអរគុណច្រើនជម្រាបលាបាទ